បាទ ហើយគាត់ទៅសេខ្លួនឯងអីខ្លួនឯង បាទបាទអរគុណអឺនេះថ្ងៃនេះគឺមកមើលកាមដើម្បីកើបយកទៅដាក់ក្នុងទ្រុងមាន់អឺអានេះគឺយើងយកទៅក្រាលនេះកាមល្អណាស់បងប្អូនយើងយកស្ងួតព្រឹកមិញងាកមិញសើមប្រោះប្រោះភ្លៀងតែយើងកុំយកអាសើមប្រោះប្រោះហ្នឹងយើងយកស្ងួតនេះណាយកស្ងួតនេះទៅក្រាលដឹងតែល្អបាទ បងប្អូនបាទកាមយកដាក់ទ្រុងមន់យើងដើម្បីការពារកុំឲ្យមន់យើងរងានៅពេលយប់អញ្ចឹងណាបងប្អូនបាទថ្ងៃនេះខ្ញុំមកដល់រោងម៉ាស៊ីនគឺរោងម៉ាស៊ីននៅបាត់ដំបងយើងហ្នឹងបាទគាត់ដឹកស្រូវកិនឥឡូវកាមគាត់ចេះតិចយើងអាចសុំចែកគាត់បាទចែកគាត់បានណា OK អរគុណ ខ្មែរយើងនេះណា បាទ ហើយគាត់ទៅសេខ្លួនឯងអីខ្លួនឯង បាទបាទអរគុណចាស់រោងម៉ាស៊ីនគាត់ចិត្តល្អមកសុំចែកកាមគាត់ហើយគាត់ឲ្យសុភៅមួយក្បាលមកទៀតអឺចិត្តល្អយ៉ាងនេះអរគុណច្រើនOK ថ្ងៃនេះគឺយើងដាក់កាមទៅដាក់ទ្រុងមាន់របស់យើងឥឡូវនេះតោះបងប្អូនណាតានេះខ្លះជួយលើកកាមរបស់ខ្ញុំបាទនេះតែ20ក្រុងឯងណាលើកដាក់លើគោយន្តនេះណាបាទដាក់លើគោយន្តហើយយើងយកទៅដាក់ទ្រុងមាន់មកមកមកជួយនេះជួយគ្នាបាទឥឡូវនេះយើងដឹកមកដល់រោងរបស់យើងហើយនេះរោងមាន់របស់យើងតិចទៀតខ្ញុំនឹងយកកាមនេះទៅតម្លាក់ឲ្យហានីរបស់ខ្ញុំគាត់អ្នកប្រប្រាយឲ្យស្មើបាទបន្ទាប់ពីយើងចាក់កាមមកគឺ ខាងស្រីគាត់ជាម្ចាស់កថានេះគាត់ជាម្កាយមន់ដឹងទៅសប្បាយហ៎ស្រែគាត់សពដើម្បីកម្ដៅដល់មន់របស់យើងត្រឹម